ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅក្នុង Channel អ្នកលក់ IT ទាំងអស់គ្នាក៏ដូចជា Page អ្នកលក់ IT ផងដែរចូលមកទស្សនាហើយជួយចុច Like ហើយនិងជួយចុច Subscribe ទៅលើ Page ក៏ដូចជា Channel ម្នាក់មួយផងថ្ងៃនេះខ្ញុំនឹងធ្វើការណែនាំចែកជូននៅព័ត៌មានក៏ដូចជាចំណេះដឹងថ្មីនៃការយល់ដឹងអំពីប្រភេទឡានមួយស៊េរីដែលកំពុងតែមានវត្តមានហើយនិងពេញនិយមជាប្រភេទឡានដែលផលិតដោយក្រុមហ៊ុន Toyota ដែលយើងឲ្យឈ្មោះថា Toyota Innova Toyota Innova គឺជាឡានមួយប្រភេទដែលត្រូវបានផលិតដោយក្រុមហ៊ុន Toyota ហើយពេញនិយមខ្លាំងមែនទែនបើនិយាយអំពីរថយន្តមួយនេះម៉ាស៊ីនរបស់វាមានម៉ាស៊ីនម៉ាស៊ូតហើយក៏មានម៉ាស៊ីនសាំងផងដែរហើយម៉ាស៊ីនសាំងរបស់វាត្រូវបានចែកចេញជាពីរប្រភេទម៉ាស៊ីនសាំងរបស់វាមានទំហំ 2.7 ហើយនិងមានទំហំ 2.8 ផងដែរដែលវាអាចផលិតកម្លាំងសេះចាប់ពី160សេះឡើងលើផងដែរហើយបើយើងនិយាយអំពីម៉ាស៊ីនម៉ាស៊ូតរបស់វាគឺមានទំហំតែ 2.4 ទេវាអាចផលិតកម្លាំងសេះបានរហូតដល់140សេះជាងហើយកម្រិតនៃការស៊ីម៉ាស៊ូតរបស់វាក៏ស៊ីតិចផងដែរបើយើងចាក់1លីត្រអាចរត់បានរហូតដល់15គីឡូម៉ែត្រវ៉ាវអស្ចារ្យផងដែរហើយបើសិនជាសាំងយើងចាក់1លីត្រអាចរត់បាន11ទៅ12គីឡូម៉ែត្រផងដែររថយន្តមួយនេះមិនត្រឹមតែមានម៉ាស៊ីន3ជម្រើសទេសូម្បីតែកែបបោប្រអប់លេខរបស់វាក៏មាន2ជម្រើសដែរមានប្រភេទលេខដៃហើយនិងលេខអូតូម៉ាទិកបើយើងនិយាយអំពីលេខដៃគឺមាន5លេខហើយបើសម្រាប់លេខអូតូម៉ាទិកមានរហូតដល់6វគ្គទំហំម៉ាស៊ីនរបស់វាមានទំហំទៅដល់ 2.8 2.7 ឬក៏ 2.4 ប៉ុន្តែវាគឺជាប្រភេទរថយន្តដែលប្រើម៉ាស៊ីន4ហើយអស្ចារ្យមួយទៀតហើយយើងបានឃើញ Toyota គឺវាប្រើកង់ក្រោយជាអ្នករុញតួខ្លួនរថយន្តទៅមុខក៏ប៉ុន្តែ Toyota Innova ក៏ប្រើកង់ក្រោយជាអ្នករុញតួខ្លួនរបស់វាឲ្យទៅមុខផងដែរម៉ាស៊ីនរបស់វាបំពាក់ជាមួយនឹងបច្ចេកវិទ្យា Turbocharge ហើយបច្ចេកវិទ្យាដ៏អស្ចារ្យមួយទៀតដែលគេឲ្យឈ្មោះថា Intercooler ធ្វើឲ្យម៉ាស៊ីនហ្នឹងគឺរឹតតែត្រជាក់បើកកាន់តែឆ្ងាយគឺកាន់តែអែមផងដែរបើយើងនិយាយអំពីរង្វាស់ប្រវែងរបស់រថយន្តមួយនេះវាមានប្រវែង 4.7 ម៉ែត្រទទឹងរបស់វា 1.8 ម៉ែត្រហើយកម្ពស់របស់វា 1.7 ម៉ែត្រផងដែរចំហពីកង់មុខទៅកង់ក្រោយគឺ 2.7 ម៉ែត្រហើយវាជាប្រភេទរថយន្តមួយដែលអាចផ្ទុកមនុស្សបានមានកៅអីសម្រាប់មនុស្ស7នាក់ទៅ8នាក់ផងដែរទំហំកង់របស់វាមានទំហំកង់16អ៊ិញហើយនិង17អ៊ិញទៅតាម model ហើយនិងទៅតាម style របស់វាដែលមានច្រើនជម្រើសវាជាប្រភេទរថយន្ត3បាំងដែលអាចផ្ទុកសាំងបានរហូតដល់55លីត្រហើយបើយើងនិយាយអំពីប្រព័ន្ធផាសុកភាពកៅអីហើយនិងការដេគ័រការ design នៅខាងក្នុងជារថយន្តលក្ខណៈគ្រួសារដែលផ្ដល់នៅផាសុកភាពម៉ាស៊ីនត្រជាក់របស់វាមានទាំងមុខហើយនិងមានទាំងក្រោយផងដែរហើយបើយើងនិយាយអំពីប្រព័ន្ធសុវត្ថិភាពដែលវាបំពាក់ហើយភ្ជាប់ជាមួយនឹងកង់វាប្រើបច្ចេកវិទ្យា Frank ABS វាប្រើបច្ចេកវិទ្យាទប់លំនឹងវាប្រើបច្ចេកវិទ្យាទប់ចំហពេលឡើងចំណតវាប្រើបច្ចេកវិទ្យាបែងចែកកង់វិលលឿនឬក៏វិលយឺតទៅតាមស្ថានភាពផ្លូវផងដែរបច្ចេកវិទ្យាដែលវាបានបំពាក់ទាំងអស់នេះហើយដែលធ្វើឲ្យរថយន្តមួយនេះគឺមានទីផ្សារដែរគឺខ្ញុំឃើញគេប្រើប្រាស់ច្រើនដែរនៅក្នុងប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្ននេះផងដែរហើយសម្រាប់បងប្អូនដែលចង់ដឹង concept រថយន្តនេះកាន់តែច្បាស់អាចធ្វើការសាកសួរជាមួយនឹងក្រុមហ៊ុនផ្ទាល់ក៏ដូចជាធ្វើការសិក្សាស្រាវជ្រាវតាមរយៈព័ត៌មានរបស់ website ល្បីៗទាក់ទិននឹងរថយន្តសម្រាប់រថយន្តដែលយកមកលក់នៅក្នុងស្រុកខ្មែរយើងដោយក្រុមហ៊ុន Toyota ខ្ញុំមិនដឹងច្បាស់ថាតើគាត់យកនៅ version ណាមួយទេម៉ាស៊ូតសាំងហើយចម្រុះទាំងម៉ាស៊ីនទាំង3មិនដឹងថាគាត់យកមកទាំង3ឬក៏យកមកតែប្រភេទណាមួយទេបងប្អូនចង់ដឹងព័ត៌មានច្បាស់អាចស៊ើបសួរទៅកាន់ក្រុមហ៊ុន Toyota នៅក្នុងប្រទេសកម្ពុជាយើងបានផងដែរនេះគ្រាន់តែជាព័ត៌មានលម្អិតមួយចំនួនដែលចង់ផ្ដល់ជូនទៅដល់បងប្អូនដែលជាអ្នកស្នេហារថយន្តដែលមានតម្លៃសមគួរល្មមហើយជារថយន្តធំដែលពោពេញទៅដោយបច្ចេកទេសបច្ចេកវិទ្យាដែលយើងប្រើប្រាស់ជាលក្ខណៈរថយន្តថ្មីប្រើប្រាស់នៅក្នុងក្រុមគ្រួសារផងដែររថយន្តមួយនេះតម្លៃរបស់វារៀងគួរសមដែរតម្លៃរបស់វាខ្ទង់ចន្លោះពី40ទៅ50អីផងដែរទៅតាម option ទៅតាមលក្ខណៈបច្ចេកទេសបងប្អូនចង់ដឹងតម្លៃលម្អិតអាចសាកសួរទៅកាន់ក្រុមហ៊ុនខ្ញុំគ្រាន់តែជាអ្នកផ្ដល់នៅព័ត៌មានលម្អិតមួយចំនួនដែលតាក់ទិនទៅនឹងរថយន្តមិនថាក្រុមហ៊ុន Toyota Nissan Mitsubishi ឬក៏ក្រុមហ៊ុនផ្សេងៗទេខ្ញុំនឹងធ្វើការផ្ដល់នៅព័ត៌មានចំពោះរថយន្តថ្មីទៅកាន់បងប្អូនដើម្បីឲ្យបងប្អូនយល់ដឹងអំពី concept ដើម្បីធ្វើការសម្រេចចិត្តទិញទៅលើរថយន្តណាមួយដែលជាប្រភេទរថយន្តថ្មីត្រូវទៅនឹង concept ត្រូវទៅនឹងទីផ្សារត្រូវទៅនឹងបរិបទក្រុមគ្រួសាររបស់បងប្អូនខ្ញុំលើកទឹកចិត្តទៅដល់បងប្អូនដែលជាអ្នកនិយមចង់ចាយបាត់ចិត្តចន្លោះពី40ទៅ50សម្លឹងមើលរថយន្តលក្ខណៈថាសេដ្ឋកិច្ចពោពេញទៅដោយសុវត្ថិភាពហើយផាសុកភាពសម្រាប់រថយន្តថ្មីដែលយើងជិះចូលក្នុងប្រឡូក្នុងវិស័យការងារឬក៏ដើម្បីបង្ហាញមុខមាត់នៅក្នុងសង្គមហើយប្រើទៅមានការធានាពីក្រុមហ៊ុនផ្ដល់នៅបរិយាកាសល្អដល់បងប្អូនអាចធ្វើការជ្រើសរើសនៅរថយន្តមួយនេះបានផងដែរ
ទន្ទឹមនឹងហ្នឹងខ្ញុំបានផ្ដល់ព័ត៌មានតែប៉ុណ្ណេះទេខ្ញុំបានផ្ទាល់តាមរយៈ page អ្នកលក់ IT page ថ្មីរបស់ខ្ញុំដែលគាត់ទៅចូលទៅក្នុង Facebook វាតែអក្សរថា page បន្ទាប់មកវាអក្សរភាសាជាតិយើងថាអ្នកលក់ IT ប៉ុណ្ណឹងឃើញហើយអាចឆាតសួរលក្ខណៈបច្ចេកទេសរបស់យានយន្តទូទៅឬក៏រថយន្តណាមួយដែលត្រូវនឹង concept និងបាត់ចិត្តរបស់បងប្អូននៅពេលដែលខ្ញុំមានពេលតនីអាចឆ្លើយបានខ្ញុំនឹងឆ្លើយជូនហើយនឹងផ្ដល់នូវ concept ថារថយន្តមួយណាដែលស័ក្តិសមទៅតាមសមត្ថភាពនិងលទ្ធភាពរបស់បងប្អូនផងដែរទោះបីយ៉ាងណាចំណុចទាំងអស់នេះគ្រាន់តែជាការបកស្រាយនិងការស្វែងយល់របស់ខ្ញុំដើម្បីចែកជូនជាព័ត៌មានក៏ដូចជាចំណេះដឹងទៅដល់បងប្អូនទាំងអស់បើសិនជាមានការលើសលួសខ្វះខាតមិនសមគួរនៅចំណុចណាមួយសូមអព្យាស្រ័យផងដែរហើយមួយវិញទៀតបងប្អូនចូលមកទស្សនាហើយអាចធ្វើការ check មើលប្រវត្តិឡានមួយទឹករបស់ខ្លួនបានផងដែរចង់ដឹងថាឡាននឹងមានបញ្ហាកន្លះភ្លើងឆេះបុកធ្លាក់ទឹកប្រើប៉ុន្មានម្ចាស់ប្រើនៅរដ្ឋណាហើយឡានមួយនេះមានភិនភាគយ៉ាងម៉េចមកពីស្រុកក្រៅប្រឆេះបានអត់លេខតួលក្ខណៈបច្ចេកទេសមកពីក្រុមហ៊ុននិងពណ៌របស់វាត្រឹមត្រូវទៅតាមបច្ចេកទេសរបស់គេដែរឬក៏អត់អាចធ្វើការតំណង check ជាមួយនឹង page IT-Autocheck ដោយគ្រាន់តែចូល Facebook វាអក្សរថា IT-Autocheck លោកអ្នកអាចតំណងតាម page ឬក៏តាម Telegram បានផងដែរហ្នឹងហើយសម្រាប់បងប្អូនដែលត្រូវការលក់ឡានជាអ្នកជិះឡានផ្ទាល់ខ្លួនអត់ដឹងថាលក់ទៅតាមច្រកណានោះកុំភ្លេចធ្វើការតំណងលក់ជាមួយនឹង page iCar Cambodia សម្រាប់វីដេអូមួយនេះខ្ញុំចែកជូនជាព័ត៌មានតែប៉ុណ្ណេះទេតែបើបងប្អូនចង់ដឹងព័ត៌មានបន្ថែមអាចមើល link នៅខាងក្រោមឬក៏សាកសួរតាមរយៈក្រុមហ៊ុនឬក៏តាមរយៈ page របស់ខ្ញុំ page អ្នកលក់ IT បានផងដែរអរគុណច្រើន